បាទសូមស្វាគមន៍មកកាន់វីដេអូសិក្សាអំពីរបៀបនៃការប្រើប្រាស់កម្មវិធីគ្រប់គ្រងទូរស័ព្ទអញ្ចឹងចូលដល់ចំណុចថ្មីមួយទៀតគឺតកតងទៅនឹងរបៀបនៃការបំពេញព័ត៌មានសាលាក៏ដូចជាព័ត៌មានរបស់គ្រូដែលយើងអាចធ្វើការប្រើប្រាស់បានអញ្ចឹងដើម្បីធ្វើការបំពេញនៅព័ត៌មានរបស់សាលាក៏ដូចជាគ្រូគឺយើងអាចចុចទៅលើកាន់ប៊ូតុងមួយដែលមានឈ្មោះថាព័ត៌មានសាលានិងគ្រូបាទចុចទៅលើនឹងមកបន្ទាប់មកនៅត្រង់ចំណុចនេះកន្លែងផ្ទៃសសនេះគឺគ្រូអាចធ្វើការបញ្ចូលបានមានឈ្មោះគ្រូបន្ទុកថ្នាក់បាទមានភេទមានថ្ងៃខែឆ្នាំកំណើតមានថ្នាក់មានឆ្នាំសិក្សាមានលេខទូរស័ព្ទបាទកន្លែងនេះគឺតកតទៅនឹងតើកម្មវិធីនេះដែលលោកគ្រូអ្នកគ្រូប្រើហ្នឹងគឺសម្រាប់ថ្នាក់ទី9ឬទី12តែប្រសិនជាមិនមែនទី9ហើយមិនមែនទី12ទេជាទី7ទី8ទី10ទី11គឺកន្លែងនេះមិនបាច់ select ទេបាទករណីដែលប្រសិនជាភេទប្រភេទថ្នាក់ជាប្រភេទថ្នាក់ទី12តើជាប្រភេទថ្នាក់សង្គមឬក៏វិទ្យាសាស្ត្រគ្រូអាចធ្វើការរើសកន្លែងនឹងបានអញ្ចឹងបើសិនជាក្រៅពីនឹងគឺមិនចាំបំពេញក៏បានដែរចំហចោលអញ្ចឹងមកកន្លែងមុខវិជ្ជាដើមគឺមុខវិជ្ជាដើមរបស់គ្រូតើឯកទេសរបស់គ្រូឯកទេសអីហើយមុខវិជ្ជាបង្រៀនមុខវិជ្ជាអីហើយចូលបម្រើការនៅឆ្នាំណាហើយអឺកម្មប្រាក់កម្មទីម៉ានហើយនឹងកម្រិតវប្បធម៌ហើយខាងនេះគឺជាព័ត៌មានរបស់សាលារៀនគឺសាលារៀនឈ្មោះសាលារៀនឈ្មោះខេត្តឈ្មោះស្រុកឈ្មោះឃុំហើយនឹងឈ្មោះភូមិបាទកន្លែងនេះគឺឃុំកំពង់ព្រៀងកំពង់ព្រៀងបាទកំពង់ព្រៀងតបមកកន្លែងនេះមានដូចជាលេខកូដសាលានាយកបាទឈ្មោះនាយកសាលាហើយកន្លែងនេះឈ្មោះជាអក្សរកាត់អញ្ចឹងកន្លែងនេះយើងគ្រូអាចក្បៀសមកក្បៀសអញ្ចឹងមកបាទវិសង្កាហើយក្បៀសមកហើយរដ្ឋបាលតកតងរដ្ឋបាលនេះតើអ្នកណាជាអ្នកបានឃើញឯកភាពណាដូចយើងឃើញថាឯកសារខ្លះយើងត្រូវមានថាបានឃើញនឹងឯកភាពបន្ទាប់មកខាងក្រៅគឺមានថាយើងអាចជានាយកឬនាយកសាលានាយិកានាយិការងឬក៏អ្នកណាអញ្ចឹងកន្លែងនេះដោយសារតែសាលារបស់ខ្ញុំនេះគឺជាប្រភេទនាយកសាលាអញ្ចឹងខ្ញុំដាក់នាយកសាលាបើលោកគ្រូសាលារបស់លោកគ្រូអ្នកគ្រូជានាយិកាអញ្ចឹងដាក់នាយិកាអញ្ចឹងទៅកន្លែងហ្នឹងអាចកែតែតំបន់នេះគឺគ្រូអាចត្រូវតំបន់ទៅថាតំបន់គ្រូតំបន់មួយឬតំបន់ផ្សេងផ្សេងនេះគឺខ្ញុំយកតាមគំរូរបស់ទម្រង់ជីបបាទជីបហើយឈ្មោះគោគោថចឹងឈ្មោះប្រធានគោគោថនេះគឺគណៈកម្មការត្រួតត្រងថ្នាក់រៀនអញ្ចឹងថាឈ្មោះប្រធានគោគោថរបស់យើងឈ្មោះអីហើយលេខទូរស័ព្ទរបស់គាត់លេខប៉ុន្មានអញ្ចឹងព័ត៌មានដែលសំខាន់គឺមួយបាទនេះឈ្មោះព័ត៌មានគ្រូបន្ទុកថ្នាក់ណាគឺឈ្មោះបាទហើយថ្នាក់ឆ្នាំសិក្សាដូចជាអស់ហើយអត់មានទេសំខាន់គឺតែ3នឹងទេអានេះគឺជាបន្ទាប់បន្សំផ្សេងផ្សេងដែលយើងត្រូវធ្វើរបាយការណ៍ផ្សេងផ្សេងគឺយើងត្រូវមានអញ្ចឹងយើងអាចដាក់មកវាមិនខុសតយទេហើយខាងព័ត៌មានសាលារៀនគឺយើងរើសមកតកតងនឹងព័ត៌មានសាលារៀនគឺឈ្មោះសាលារៀនសំខាន់បាទបន្ទាប់មកបាទអក្សរកាត់សំខាន់អក្សរកាត់នេះហើយនឹងរដ្ឋបាលកន្លែងនេះសំខាន់ផ្សេងផ្សេងទៀតគឺបន្តបន្សំទេសម្រាប់យើងចេញទៅលើរបាយការណ៍ទៅលើរបាយការណ៍នេះបើលោកគ្រូនេះគ្រូធ្វើទៅលើរបាយការណ៍ដែរអាចបំពេញមកតិចតិចមិនអីមិនជាបញ្ហាចំណែកឯលើសពីនឹងបន្តិចគឺយើងថែមកន្លែងនេះគឺយើងគឺថែមទៅលើការបរិច្ឆេទការបរិច្ឆេទនេះនៅពេលដែលដើមខែដំបូងយើងមិនត្រូវចេញបញ្ជីឈ្មោះអញ្ចឹងបញ្ជីឈ្មោះហ្នឹងគឺកម្រិតដំបូងហើយកាតឈ្មោះកាតសោះកាតអីហ្នឹងគឺបញ្ជីដំបូងហើយវេនសម្អាតកាលវិភាគអីហ្នឹងគឺកម្រិតដំបូងហើយអញ្ចឹងគ្រូនេះគ្រូអាចធ្វើការបញ្ចូលមកថាយើងចាប់ផ្ដើមបើកបវិសនការថ្ងៃណាដាក់ថ្ងៃណាក៏បានដែរគ្រូអាចក្រោយបើកបវិសនការក៏បានតិចតួចក៏បានដែរអត់បញ្ហាទេអញ្ចឹងគ្រាន់តែបំពេញកន្លែងនេះមកកន្លែងនេះគឺបញ្ជាក់ថាត្រូវបំពេញជាលេខបែបនេះបាទដូចយើងបំពេញនៅព័ត៌មានថ្ងៃខែឆ្នាំកំណើតរបស់សិស្សអញ្ចឹងណាអញ្ យើងមើលទៅកាន់កន្លែងនេះថាតើថ្ងៃទីហ្នឹងការបរិច្ឆេទនៅលើកុំព្យូទ័រយើងចាប់ផ្ដើមដោយថ្ងៃមុនឬក៏ខែមុននៃកុំព្យូទ័ររបស់ខ្ញុំនេះគឺចាប់ផ្ដើមដោយថ្ងៃទីមុនឧទាហរណ៍ថ្ងៃទី30ខែ10 2025អញ្ចឹងលោកគ្រូនាងគ្រូបញ្ចូលកន្លែងនេះគឺបញ្ចូលដូចគ្នាបញ្ចូលថ្ងៃទីឧទាហរណ៍ថ្ងៃថ្ងៃទី1ថ្ងៃទី1ខែ11ឆ្នាំ2025អញ្ចឹងហើយយើងប្រើ slash នេះបាទប្រើ slash អញ្ចឹងហើយកន្លែងនេះដូចគ្នាគឺឃើញចេញអក្សរអញ្ចឹងគឺមិនមែននេះទេណាគឺវាចេញជាយើងបញ្ចូលបញ្ចូលជាការបរិច្ឆេទនេះគឺសម្រាប់ខែមករាដែលយើងចេញលទ្ធផលខែមករាហ្នឹងយើងចេញថ្ងៃណាខែកុម្ភៈយើងចេញថ្ងៃណាមីនាយើងចេញថ្ងៃណាមេសាយើងចេញនៅថ្ងៃណាមេសាទៅទៅអត់មានបាទឧសភាចេញនៅថ្ងៃណាចេញលទ្ធផលអានេះយើងអានេះថ្ងៃការបរិច្ឆេទនេះគឺចេញនៅលើលទ្ធផលប្រចាំខែបាទខាងក្រោមនេះគឺចេញលទ្ធផលការបរិច្ឆេទចេញលទ្ធផលលើឆមាសរបស់យើងអញ្ចឹងគ្រូគ្រូអាចបំពេញមកមើលតាមទម្រង់ហ្នឹងមកណាកែទៅតាមនឹងមកអត់មានទៅលុបហើយសរសេរខ្មែរទេសរសេរខ្មែរបែបនេះចូលតែម្ដងគឺអត់បានទេគឺបំពេញបំពេញលក្ខណៈជាលេខចាបាទសូមបញ្ជាក់ម្ដងទៀតចឹងចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាលោកគ្រូគ្រូនឹងយល់ហើយអាចយកទៅអនុវត្តបានប្រើប្រាស់ឲ្យស្រួលទាំងអស់គ្នាទេជាពេលយើងប្រើប្រាស់កម្មវិធីគ្រប់គ្រងពិន្ទុសិស្សគឺស្រួលអត់បាច់ឈឺក្បាលគ្រាន់តែបានបន្ទុកយើងបញ្ចូលព័ត៌មានឲ្យបានបន្ទុកមកគឺបញ្ចូលបន្ទុកបញ្ចូលបន្ទុកចេញលទ្ធផលតែម្ដងបាទអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយសូមអរគុណ។